ងដូចឈាមក្នុងនាមជាកម្មកតបងដែលរៀបរាប់មកជាគូដែលស្មាញរួមរងគឺបំលៀងអរកាន់ច្រៃជាប់ដៃត្រមថ្ងៃដែលមានរកបំលៀងជ្រៀងតែបាយកាន់ចប់ចិត្តរៀបការអរត្បូងឆា